ម៉ាក់ឲ្យកូនជំរើសពីរទី1កូនត្រូវតែសាងសង់ឲ្យម៉ាក់នៅលើដីហ្នឹងទី2កូននឹងបែកគ្នាពីនាងទៅកូនស្ដាប់បានអត Come, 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 come.